បន្តិចទៀតជួបគ្នាខ្ញុំមានការងារជាច្រើនដែលត្រូវធ្វើនៅក្នុងមួយថ្ងៃមួយថ្ងៃទៅផ្សារទិញម្ហូបទៅហាត់តៃខ្វាន់ដូទៅមើលហាងរបស់ខ្ញុំការសម្ដែងការងារជាពិធីករនៅទូរទស្សន៍និងកម្មវិធីផ្សេងៗជាច្រើនទៀតដូចថ្ងៃនេះអញ្ចឹងសកម្មភាពទាំងអស់នេះគឺធ្វើឲ្យខ្ញុំបែកញើសនិងបាត់បង់ជីវិតអ្នកដឹងទេពេលបែកញើសយើងមិនត្រឹមតែបាត់បង់ជាតិទឹកទេតែក៏បាត់បង់ជាតិអំបិលនិងសារធាតុរ៉ែដែលបណ្ដាលឲ្យយើងអស់កម្លាំងនិងកាត់បន្ថយភាពរហ័សរហួនដូច្នេះគឺខ្ញុំញ៉ាំ Aquarius Aquarius បំពេញជាតិទឹកអំបិលនិងសារធាតុរ៉ែដល់រាងកាយមកវិញយ៉ាងឆាប់រហ័សដូច្នេះហើយបានជាខ្ញុំទទួលបាននូវភាពរហ័សរហួនបាន 100% និងបញ្ចប់នូវការងារប្រចាំថ្ងៃរបស់ខ្ញុំបានបំពេញជាតិទឹកឆាប់រហ័សសម្រាប់ជីវិតរស់រវើកប្រចាំថ្ងៃ Aquarius